สดายอ้นสุดสดายบ่จามมนนังบ่มีสํานวนมาจํานวนสู่ตะกันอ้นบ่จ้องให้อ้นแนะนําตะกันเทศนิกชนរបស់យើងជាមុនសិនបាទខ្ញុំបាទឈ្មោះចម្រើនច័ន្ទរះសប្តាហ៍សិស្សថ្នាក់ទី12នៅវិទ្យាល័យចំណេះទូទៅនៅបច្ចេកទេសពួកនៅស្រុកពួកខេត្តសៀមរាបចាអរគុណច្រើនអូនហើយមកដល់ថ្ងៃហ្នឹងហើយអើគៀកបាក់ដុបទៅអត់អូនតើអូនមានគោលបំណងអីចង់សិក្សានៅទីណាដែរក្រោយពេលបញ្ចប់បាក់ដុបអូនបាទបងបើតើពីចប់ឆ្នាំសិក្សាឆ្នាំនេះខ្ញុំមានបំណងមកសិក្សានៅវិទ្យាស្ថាន CEO ដោយខ្ញុំមករើសយកជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិចាអូនអាចប្រាប់បងបានទេថាមូលហេតុអីបានអូនចង់រៀននៅវិទ្យាស្ថាន CEO ដែរបាទបងដោយសារផ្នែកទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិតាមខ្ញុំបាទមើលព័ត៌មានតកតងនឹងជំនាញមួយនេះគឺឃើញថាវិទ្យាស្ថាន CEO គឺជាសាលាមួយដែលឈានមុខគេនៅមុខជំនាញមួយនេះបងចាអរគុណច្រើនអូនក្នុងនាមអូនជាសិស្សានុសិស្សទី12ម្នាក់តើអូនមានសារអ្វីផ្ដាំផ្ញើទៅកាន់ទី12ដូចគ្នាដើម្បីរើសកោដៅទៅត្រូវអូនបាទបងខ្ញុំបាទសូមផ្ដាំផ្ញើទៅដល់គ្នាយើងដែលទី12នឹងត្រៀមបញ្ចប់ឆ្នាំសិក្សានៅចុងឆ្នាំខាងមុខទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅមុខជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសូមអ្នកទាំងអស់គ្នាជ្រើសរើសយកវិជ្ជាស្ថាន CEO ព្រោះវិជ្ជាស្ថាន CEO គឺជាជំរើសទី1សម្រាប់អ្នកទាំងអស់គ្នាគឺជាវិជ្ជាស្ថានដែលមានភាពល្បីល្បាញគឺជាវិជ្ជាស្ថានមួយដែលទទួលស្គាល់ដោយថ្នាក់ជាតិនិងថ្នាក់អន្តរជាតិចាអរគុណច្រើនមែនតើអូនចាហើយបងប្អូនអស់គ្នាខ្ញុំក៏បញ្ជាក់ផងដែរណាសម្រាប់នៅក្នុងខែកក្កដានេះផងដែរគឺវិជ្ជាស្ថាន CEO មានការប្រម៉ូសិនពិសេសគឺបញ្ចុះតម្លៃរហូតទៅដល់$750ដូច្នេះប្រសិនបើបងប្អូនអស់គ្នាចង់បន្តការសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅវិទ្យាស្ថាន CEO អាចឆាតសួរទៅក្នុងផេកអ្នកបន្តវេនក៏បានឬក៏ផេកវិទ្យាស្ថាន CEO តតែម្ដងឬក៏បងប្អូនអស់គ្នាអាចមកកាន់វិទ្យាស្ថាន CEO ដើម្បីសាកសួរព័ត៌មានបន្ថែមតែម្ដងក៏បានដែរចា៎សូមអរគុណបាយបាយប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100%ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងតួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិទ្យាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ